សុនេតិជនជាទីគោរពនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះរដ្ឋមន្ត្រីការពារជាតិអាមេរិកបានធ្វើដំណើរទៅដល់ទីក្រុងគៀវហើយដើម្បីធីនាពីការបន្តការគ្រប់គ្រងសម្រាប់អ៊ុយក្រែននេះគឺយោងតាមការចប់ផ្សាយដល់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី20ខែវិច្ឆិកាឆ្នាំ2023 នាថ្ងៃច័ន្ទនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បានធ្វើដំណើរទៅដល់ទីក្រុងគៀវដោយបានប្រកាសឲ្យដឹងជាមុននៅក្នុងទស្សនកិច្ចមួយដែលមានគោលដៅបញ្ឆៀងប្រពៃអ៊ុក្រែនថាទីក្រុងវ៉ាស៊ីនតោននឹងបន្តផ្តល់ក្នុងការគ្រប់ត្រអិទ្ធរិយថយដើម្បីចំពោះមុខសង្គ្រាមជាមួយរុស្ស៊ីនេះបេតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី20ខែវិច្ឆិកាឆ្នាំ2023 ក្រសួងការបរទេសអាមេរិកបានប្រកាសថាលោកអូស្ទីនបានទៅដល់ទីក្រុងគៀវនៅថ្ងៃឆាប់នេះដើម្បីជួបជាមួយនឹងមេដឹកនាំនិងមន្ត្រីអ៊ុយក្រែនហើយពង្រឹងបន្ថែមលើការគាំទ្រយ៉ាងរឹងមាំរបស់សហរដ្ឋអាមេរិកសម្រាប់កិច្ចប្រឹងប្រែងប្រយុទ្ធតស៊ូដើម្បីសេរីភាពរបស់អ៊ុយក្រែនប្រឆាំងសង្គ្រាមឆ្លៀនពីរបស់រុស្ស៊ីនៅក្នុងដំណើរទស្សនកិច្ចនេះលោកប្រមុខការបរទេសអាមេរិកត្រូវបានគេរំពឹងថានឹងកੂបបញ្ជាក់ជាថ្មីអំពីការប្តេជ្ញាចិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងការផ្ដល់ទៅអ៊ុយក្រែននូវជំនួយផ្នែកសន្តិសុខ ដែលទីក្រុង كي វត្រូវកើតជាចាំបាច់ដើម្បីការពារខ្លួនប្រជាជននៅទីក្រុងមូស្គូលោកលុយអូស្ទីនបានធ្វើដំណើរទៅកាន់អ៊ុយក្រែនតាមរយៈរົດភ្លើងចັ້ງពីប្រទេសប៉ូឡូញខណៈដែលវាគឺជាដំណើរទស្សនកិច្ចលើកទី2ឲ្យរបស់លោកកិត្តចាប់តាំងពីរុស្ស៊ីបានលើកតបចូលឈ្លានពានអ៊ុយក្រែនកັບពីខែកុម្ភៈឆ្នាំ2022កិត្តមកទទួលនៅពេលនេះសហរដ្ឋអាមេរិកបានបដិសេធចំណូលសន្តិសុខកិត្តជាទឹកប្រាក់រាប់សិបពាន់លានដុល្លារដល់អ៊ុយក្រែននិងបានអះអាងម្ដងហើយម្ដងទៀតថាខ្លួននៅបន្តគ្រប់គ្រង ទីបញ្ចັບផ្ន្តែការចំទោះពីក្រុមសមាជិកសភាមួយចំនួននៃកណបកសាធារណរដ្ឋអាមេរិកបានបង្កើនៅពីភាពស្របពេចស្របពលអំពីអនាគតនៃការបដោតចំនួនគ្រប់ត្ររបស់អាមេរិកសម្រាប់អ៊ុយក្រែនបរិយមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ